បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាអស្ចារ្យណាស់លើកដំបូងហើយដែលតារាសម្ដែងជើងចាស់ទេពរិន្ទរោទំលាយរបស់ទាំងនេះចេញរួចប្រាប់យ៉ាងខ្លីថាបាទទស្សនិកជនភាគច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានតារាសម្ដែងជើងចាស់ទេពរិន្ទរោនោះលោកគឺជាតារាជើងចាស់មួយរូបដែលប្រឡូកនៅក្នុងវិស័យសិល្បៈតាំងពីចំនួន80ជាងមកម្ល៉េះតារាជើងចាស់រូបនេះគឺជាដៃគូស័ក្តិសមបំផុតជាមួយទៅនឹងអ្នកនាងអម្ពរទេវីដោយរាល់ការសម្ដែងរបស់អ្នកទាំងពីរតែងតែទទួលបានការគាំទ្រយ៉ាងខ្លាំងហើយវីដេអូចាស់ចាស់របស់តារាសម្ដែងទាំងពីរឌួងនេះនៅតែដក់ជាប់ក្នុងអារម្មណ៍fan ដដែលមកដល់សប្ដាហ៍នេះចំណែកកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2021គេឃើញតារាសម្ដែងជើងចាស់ទេពរិន្ទរោបានទម្លាយរបស់ជាច្រើនដែលមានអ្នកខ្លះពិតជាមិនធ្លាប់ដឹងពីមុនរួចប្រាប់យ៉ាងខ្លីថាទិវាសួស្តីប្រិយមិត្តចូលរួមសម្ភាសកម្មពិធី Spotlightសាណាសូរបស់ស្ថានីយ៍ទូរទស្សន៍ My TV ទាំងនេះគឺជាសមិទ្ធផលពានរង្វាន់និងមេដាយនៃការសម្ដែងជាង30ឆ្នាំកន្លងមកនេះបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា